ហេតុអ្វីអ្នកត្រូវជ្រើសរើសសាលារៀនអន្តរជាតិ Modern សម្រាប់កូនលោកអ្នកសិក្សាភាសាខ្មែរនិងភាសាអង់គ្លេសព្រោះថាសាលានេះមានស្តង់ដារខ្ពស់លើការអប់រំគ្រូជាជនជាតិដើមគ្រូខ្មែរមានគរុកោសលមកពីសាលារដ្ឋសម្ភារៈសិក្សាសម្បូរបែបបន្ទប់សិក្សាមានផាសុកភាពបន្ទប់ពិសោធន៍បណ្ណាល័យបន្ទប់សិល្បៈតន្ត្រីបន្ទប់ទស្សនាខ្សែភាពយន្តអប់រំបន្ទប់កុំព្យូទ័រមានកម្មវិធីសិក្សាបន្ថែមពិសេសនិងមានការគ្រប់គ្រងល្អ Modern International School School of Excellence